ទស្សនវិជ្ជាក្រិចបុរាណមានអាយុកាលជាង600ឆ្នាំមុនគ្រិស្តសករាជតើមូលហេតុអ្វីបានជាទស្សនវិជ្ជាចាប់បដិសន្ធិនៅប្រទេសក្រិចបុរាណមានជំនឿទៅលើអាទិទេពជាច្រើនគេតែងតែបន់ស្រន់និងរៀបចំធ្វើពិធីសក្ការៈបូជាសុំសេចក្តីសុខពីអាទិទេពទាំងនោះក្រោយមកប្រជាជនក្រិចជឿលើតែអាទិទេពតែមួយគត់នោះគឺអាទិទេពស៊ីសដោយចាប់ពីអំឡុងសតវត្សទី5មុនគ្រិស្តសករាជប្រទេសក្រិចជួបនឹងបដិវត្តន៍វប្បធម៌ដែលធ្វើឲ្យការផ្លាស់ប្ដូរនៅក្នុងជីវភាពនយោបាយនិងសង្គមនិងបង្កើតបានជាចលនាទស្សនវិជ្ជាក្នុងអំឡុងពេលជាច្រើនសតវត្សគេឃើញមានកកើតឡើងនៅទីក្រុងដែលជារដ្ឋជាច្រើនដែលប្រណាំងប្រជែងគ្នានៅក្នុងសកម្មភាពសេដ្ឋកិច្ចនិងនយោបាយនៅទីក្រុងអាតែនពលរដ្ឋគ្រប់រូបតែងតែយកចិត្តទុកដាក់លើបញ្ហានយោបាយដែលអារីស្តូតបានហៅថាមនុស្សគឺជាសត្តនិករនយោបាយក្រោយមកទស្សនវិជ្ជាបានលេចជារូបរាងឡើងហើយនាសម័យបុរាណយុវជននៃទីក្រុងអាតែននៃប្រទេសក្រិចបុរាណត្រូវបានសិក្សាទស្សនវិជ្ជានៅក្នុងសាលាទស្សនវិជ្ជាសិនមុននឹងវឹកហាត់សិល្បៈយោធាមុខវិជ្ជាដែលត្រូវរៀនកំណត់ដោយទស្សនវិទូនៃសាលាទស្សនវិជ្ជាទាំងនោះដែលគេមានសេរីភាពក្នុងការបញ្ចេញមតិប្រការនេះធ្វើឲ្យទីក្រុងអាតែនក្លាយជារដ្ឋធានីដ៏រីកចម្រើនមួយនៅក្នុងសម័យបុរាណនិងបង្កើតជាមូលដ្ឋានគ្រឹះនៃគំនិតទស្សនវិជ្ជារបស់លោកខាងលិចអ្នកប្រាជ្ញត្រូវបានគេគោរពហើយទស្សនវិទូនិងគណិតវិទូដ៏ល្បីល្បាញគឺពីតាហ្គើបានបង្កើតនៅពាក្យទស្សនវិជ្ជានេះឡើងដើម្បីបង្ហាញផ្ដល់គោរមងារដល់ជនណាដែលស្រឡាញ់គតិបណ្ឌិតនិងពុទ្ធិគេបានបង្កើតសាលាទស្សនវិជ្ជាជាច្រើនដើម្បីបំពេញតាមតម្រូវការក្នុងការបណ្ដុះបណ្ដាលយុវជនក្រិចឲ្យទទួលបាននៅពុទ្ធិទស្សនវិទូក៏ចាប់ផ្ដើមសិក្សាបញ្ហារូបវិទ្យាដើម្បីពន្យល់ពីបាតុភូតធម្មជាតិដូចជាទឹកដីភ្លើងនិងខ្យល់ក្រោយមកក៏មានទស្សនវិទូដ៏ល្បីម្នាក់គឺលោកសូក្រាតដែលបានចាប់ផ្ដើមចោទសួរពីពុទ្ធិមុនហើយលើកទឹកចិត្តឲ្យមានការចោទសួរដើម្បីស្វែងរកការពិតពាក្យស្លោករបស់សូក្រាតគឺអ្នកត្រូវស្គាល់ខ្លួនដោយខ្លួនឯងដូច្នេះពុទ្ធិចាប់ផ្ដើមពីការស្គាល់ខ្លួនឯងសិនមុននឹងសិក្សាធម្មជាតិខាងក្រៅប្រការនេះបានបង្កើតជាមូលដ្ឋានគ្រឹះសម្រាប់ទស្សនវិជ្ជាដែលផ្សារភ្ជាប់ផ្នែកខាងក្នុងនិងផ្នែកខាងក្រៅហើយសូក្រាតត្រូវបានទទួលស្គាល់ថាជាបិតាទស្សនវិជ្ជានៃបច្ចឹមប្រទេសទស្សនវិទូនាសម័យចន្លោះ600ដល់500ឆ្នាំមុនគ្រិស្តសករាជត្រូវបានគេចាត់ទុកថាជាទស្សនវិទូមុនសូក្រាតសាលាទស្សនវិជ្ជាទាំងនេះរីកចម្រើននៅប៉ែកខាងកើតនៃអេលីអាតនិងនៅក្នុងអាណានិគមនិយមក្រិចនៅអ៊ីតាលីខាងត្បូងនិងនៅស៊ីស៊ីលទស្សនវិជ្ជានៃសាលាអ៊ីយ៉ូនផ្ដោតជាសំខាន់លើបទពិសោធន៍ការពន្យល់បាតុភូតតាមបែបធម្មជាតិពិភពលោករូបធាតុវេទនារម្មណ៍និងលក្ខណៈបន្ទាប់បន្សំនៃបញ្ហាចរិយាសាស្ត្រទស្សនវិទូមុនសូក្រាតយកចិត្តទុកដាក់សិក្សាពីពិភពលោកពីចក្រវាឡសាលាទស្សនវិជ្ជាដ៏ល្បីៗមានសាលានៅមីលេសាលាពីតាហ្គើសាលាអេលេសាលាអាប់ដែសាលាសូហ្វីសសាលាសង្ស័យនិយមឡាសាលានៅមីលេបង្កើតឡើងដោយលោកតាឡេសនៅឆ្នាំ624ដល់546មុនគ្រិស្តសករាជទស្សនៈរបស់តាឡេសបានបង្កើតជាមូលដ្ឋានសម្រាប់ធម្មជាតិវិទ្យាចំពោះតាឡេសទឹកគឺជាប្រភពនៃអ្វីៗទាំងអស់អេរ៉ាក្លីតពីឆ្នាំ535ដល់ឆ្នាំ475មុនគ្រិស្តសករាជអេរ៉ាក្លីតលោកយល់ឃើញថាអ្វីៗទាំងអស់នៅក្នុងធម្មជាតិស្ថិតក្នុងស្ថានភាពជាលំហូរជានិរន្តរ៍ដែលភ្ជាប់គ្នាដោយរចនាសម្ព័ន្ធតក្កវិជ្ជាដែលគាត់ឲ្យឈ្មោះថា Logos
ហើយភ្លើងគឺជាសារធាតុមួយក្នុងចំណោមសារធាតុទាំង4ដែលធានានៅលំហូរជានិរន្តរ៍នេះភ្លើងគឺជាប្រភពនៃអ្វីៗទាំងអស់ដែលបង្កើតឲ្យមានវដ្តវិលចុះវិលឡើងមិនចេះចប់សម្រាប់លោក Pythagoras លោកបានបង្កើតសាលាទស្សនវិជ្ជាដ៏ល្បីល្បាញនៅក្នុងអំឡុងឆ្នាំ530មុនគ្រិស្តសករាជលោកយល់ថានៅក្នុងធម្មជាតិមានលេខដែលអាចឲ្យគេគិតពីចក្រវាឡទាំងមូលជាកន្លែងមួយរួមជាសណ្ដាប់ធ្នាប់និងមានសុខដុមនឹងគ្នាសម្រាប់លោកប៉ាមេនីតពីឆ្នាំ510ដល់ឆ្នាំ440មុនគ្រិស្តសករាជលោកបានបង្កើតសាលាទស្សនវិជ្ជាអេលេដ៏ល្បីល្បាញនៅសតវត្សទី5មុនគ្រិស្តសករាជនៅក្នុងកំណាព្យដ៏ល្បីរបស់លោកបានរៀបរាប់ពីមូលដ្ឋាននៃគំនិតរបស់លោកតាមរយៈការពិពណ៌នាពីចក្រវាឡនិងការធ្វើដំណើរទៅរកការពិតប៉ាមេនីតបានបញ្យល់ពីភាវៈដែលមិនផ្លាស់ប្ដូរហើយភាវៈប្រៀបបីដូចជាអតិទេពហើយក្រោយមកទៀតហ្សេណុងក៏យល់ឃើញថាអ្វីមិនប្រែប្រួលឡើយសាលាទស្សនវិជ្ជាអាតូមនិយមគឺជាសាលាដែលមានលក្ខណៈជារូបធាតុនិយមដែលបង្កើតឡើងដោយលោកលើស៊ីប៉ុលពីឆ្នាំ460ដល់ឆ្នាំ370មុនគ្រិស្តសករាជហើយសាលាទស្សនវិជ្ជានេះយល់ឃើញថាអ្វីទាំងអស់បង្កើតឡើងដោយអាតូមជាច្រើនហើយមិនអាចបំបែកបានមិនចេះបាត់បង់និងមិនចេះប្រែរូបរីឯពួកសូហ្វីសគឺជាពួកដែលពូកែនិយាយនិងចេះប្រើប្រាស់ពាក្យយ៉ាងស្ទាត់ជំនាញពួកសូហ្វីសពូកែនិយាយនិងពូកែបកស្រាយដើម្បីទាក់ទាញឲ្យល្បីល្បាញតែមិនមានគោលដៅរកការពិតឡើយរីឯពួកសង្ស័យនិយមដែលមានលោកពីរ៉ុងជាអ្នកបង្កើតសាលានេះយល់ឃើញថាគេមិនអាចទៅដល់តថភាពបានឡើយហើយបានសុំឲ្យបោះបង់ចោលនៅទ្រឹស្ដីទស្សនវិជ្ជាទាំងអស់នោះនៅក្នុងការគិតគេត្រូវតែមានការសង្ស័យជាប់ជានិរន្តរ៍